្រណោះរីយំចិត្តខ្ញុំអាសូរប្រាសាទសំបូរព្រៃគុកក្រៀមក្រំស្រណោះរីយំចិត្តខ្ញុំអាសូរប្រាសាទសំបូរព្រៃគុកក្រៀមក្រំសាំងម៉ៃសងក្រៀមឈាមខ្មែរជោគចំប្រាសាទខ្ទេចខ្ទំព្រះស្រាំបាក់បាច់អើអើអើយព្រះស្រាំបាក់បាច់ប្រាសាទសំបូរខ្ញុំអាសូរអ្នកកំពេងជន់ថ្នាក់ចំឡាក់ល្អអាចប្រាសាទសំបូរខ្ញុំអាសូរអ្នកកំពេងជន់ថ្នាក់ចំឡាក់ល្អអាចនរណាទៅនរយកដៃបំបែកឆ្កឹងឆ្កៀលគ្រប់ភ្នែកបំបែកតថ្មអើអើយបំបែកតថ្មអោប្រាសាទតអ្នកឈរកំសត់រុងព្រាត់តខ្លាំងធ្លាប់រុងកំអោប្រាសាទតអ្នកឈរកំសត់ព្រុងព្រាត់តខ្លាំងធ្លាប់រុងកំដកំពេញពីជន់តបនទេសចរឡោមព័ទ្ធលំអប្រាសាទសែបីប្រាសាទសែបីប្រាសាទនាងពន់សោភ័ណ្ឌឡោមព័ទ្ធ35ប្រាសាទជាខ្នាតអង្រីប្រាសាទនាងពន់សោភ័ណ្ឌឡោមព័ទ្ធ35ប្រាសាទជាខ្នាតអង្រីព្រះបាទអេសានវរ្ម័នល្បាញល្បីសាងថ្វាយទឹកដីអេសានបូរាងអើងើយអេសានបូរាងអរុកទេវតាលោកតាព្រៃធំយេទេមនោរមចៅសំពឹងពាក់អរុកទេវតាលោកតាព្រៃធំយេទេមនោរមចៅសំពឹងពាក់បញ្ចូលចិត្តខ្មែរថែអង្គីរង្គបពធមហាចាំងខែមរង្គខែខាន់អើងើយខែមរង្គខែខាន់ប្រាសាទអាស្រមមហាអីសីប្រាសាទដើមជ្រៃប្រាសាទដើមច័ន្ទប្រាសាទអាស្រមមហាអីសីប្រាសាទដើមជ្រៃប្រាសាទដើមច័ន្ទប្រាសាទសងព្រះប្រាសាទសន្តានប្រាសាទបងរៀមព្រះនាមល្បាញល្បីអើងើយព្រះនាមល្បាញល្បី
សម័យសម្ដេចតេជោហ៊ុនសែនអភិរក្សដីដែនវប្បធម៌បរិយសម័យសម្ដេចតេជោហ៊ុនសែនអភិរក្សដីដែនវប្បធម៌បរិយប្រាសាទសំបូរព្រៃគុកប្រំប្រៃរុងរៀនជាថ្មីដីក្រុងបូរាណអើងើយដីក្រុងបូរាណបង្កើតសហគមន៍រួមភូមិ7ខែតំអលជីនៅរមណីយដ្ឋានបង្កើតសហគមន៍រួមភូមិ7ខែតំអលជីនៅរមណីយដ្ឋានប្រាសាទសំបូរព្រៃគុកកាងកានទេសចរកំសានបានប្រសហើយអើងើយបានប្រសហើយប្រាសាទសំបូរព្រៃគុកកាងកានទេសចរកំសានបានប្រសហើយអើងើយបានប្រសហើយ